មេធាវីអន្តរជាតិថាលោកហ៊ុនសែននិងមន្ត្រីរបស់លោកនៅជាប់ចោទពីបទអក្រិតកម្មប្រឆាំងមនុស្សជាតិដែលអាចផ្ដន្ទាទោសបាននៅចំពោះមុខតុលាការព្រហ្មទណ្ឌអន្តរជាតិបើហ៊ានមកក្រាបជនស៊ីវិលដែលអមដំណើរមន្ត្រីបកប្រឆាំងធ្វើដំណើរមាតុភូមិនិវត្តន៍ទៅកម្ពុជាវិញដោយអហិង្សានោះបាទសូមលោកនាងស្ដាប់បទសម្ភាសន៍របស់លោកមួនណារ៉េតជាមួយលោកមេធាវី Richard Roger ដែលជាមេធាវីអន្តរជាតិនិងជាជនជាតិអង់គ្លេសជំវិញរឿងនេះដូចតទៅអាជ្ញាធររបបលោកហ៊ុនសែនកំពុងតែបង្ហាញសាច់ដុំដោយបញ្ជូនកងកម្លាំងប្រដាប់អាវុធចម្រុះទៅព្រំប្រទល់ដែនដើម្បីបង្ក្រាបក្រុមអ្នកអមដំណើរមន្ត្រីបកប្រឆាំងវិលចូលស្រុកខ្មែរវិញទាំងលោកហ៊ុនសែននិងមន្ត្រីយោធាសុទ្ធតែគំរាមកំទេចឬក៏សម្លាប់ជនស៊ីវិលទាំងនោះតើការសម្លាប់ជនស៊ីវិលដែលគ្មានអាវុធនៅក្នុងដៃនិងតវ៉ាដោយសន្តិវិធីជាការប្រព្រឹត្តផ្ទុយនឹងច្បាប់ជាតិនិងអន្តរជាតិអ្វីដែរឬទេ Well, of course, it's not legal for a government to murder civilians. ពិតណាស់ការបង្ក្រាបបែបនេះមិនត្រឹមតែខុសច្បាប់ជាតិនិងអន្តរជាតិប៉ុណ្ណោះទេវាជាចំណាត់ការមិនសមទំនងតតែសោះព្រោះមន្ត្រីគណៈបកប្រឆាំងដែលប្រកាសវិលចូលស្រុកវិញនោះសុទ្ធតែជាតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិដែលជាជនស៊ីវិលនិងគ្មានអាវុធនៅក្នុងដៃឡើយហើយម្យ៉ាងទៀតពួកគាត់បានប្រកាសហើយថាការធ្វើមាតុភូមិនិវត្តន៍នេះគឺដើម្បីបបផែនស្ដារប្រជាធិបតេយ្យឡើងវិញជាងនេះទៅទៀតពួកគាត់មិនដែលប្រកាសថានឹងធ្វើដំណើរទៅកម្ពុជាដោយស្ពាយឬកាន់កំភ្លើងនោះឡើយទង្វើរបស់ពួកគាត់មិនមែនជាអំពើឈ្លានពានរបស់កងទ័ពបរទេសដែលលុកលុយចូលទឹកដីខ្មែរនោះទេបាទចុះមកចំណាត់ការរបស់របបលោកហ៊ុនសែនខុសច្បាប់ហេតុអ្វីបានជារបបនេះនៅតែបង្ហាញចេតនាឧក្រិដ្ឋនេះ It just illustrates how paranoid the Hun Sen government has. អ្វីដែលរបបសពខែកំពុងធ្វើនេះគឺបង្ហាញឲ្យឃើញច្បាស់អំពីការភ័យខ្លាចរបស់លោកហ៊ុនសែននិងភាពខ្វះភាពទុកចិត្តលើប្រជាប្រិយភាពខ្លួនឯងបើលោកហ៊ុនសែនទុកចិត្តថារបបនេះមានប្រជាប្រិយភាពនិងមានការគ្រប់គ្រងពីប្រជាប្រដ្ឋខ្មែរទូទៅនោះម្លេះសំពួកគាត់មិនទៅរារាំងតំណាងរាជគណៈបកសង្គ្រោះជាតិនៅក្នុងការវិលត្រឡប់ទៅស្រុកខ្មែរវិញនោះទេហើយបើទុកចិត្តលើប្រជាប្រិយភាពខ្លួនឯងម្លេះគណៈបកកណ្ដាលអំណាចអនុញ្ញាតឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែលប្រកួតប្រជែងដែលបានជាប្រយោជន៍ទៅដល់ប្រជាពលរដ្ឋខ្មែរទូទៅតែនេះបង្ហាញថាគណៈបកកណ្ដាលអំណាចកំពុងតែអស់សង្ឃឹមនៅក្នុងការបន្តក្រាញអំណាចទើបធ្វើអ្វីគ្រប់យ៉ាងដើម្បីរារាំងមន្ត្រីគណៈបកប្រឆាំងមិនឲ្យវិលចូលស្រុកវិញបាននោះបាទ Instead, they are absolutely desperate to keep them out of the country. តើមានករណីពិសេសណាមួយដែរទេដែលកងកម្លាំងប្រដាប់អាវុធអាចសម្លាប់ជនស៊ីវិលស្លូតត្រង់បាននោះ In extreme circumstances, អាចមានដែរប៉ុន្តែតើតែកលតិសៈនោះវាជាកលតិសៈផុយស្រួយបំផុតប៉ុណ្ណោះដែលកងកម្លាំងប្រដាប់អាវុធអាចបង្ក្រាបជនស៊ីវិលដែលគ្មានអាវុធនៅក្នុងដៃបានទោះជាក្នុងកលតិសៈផុយស្រួយបំផុតនេះក៏ដោយក៏ការប្រើកម្លាំងប្រដាប់អាវុធបែបនេះគឺជារឿងកម្របំផុតហើយអាចធ្វើទៅបានតើតែច្បាប់អនុញ្ញាតនឹងត្រូវតែថ្លឹងថ្លែងឲ្យសមរម្យបំផុតរវាងការប្រើកម្លាំងនិងហានិភ័យដែលអាចកើតមានក៏ប៉ុន្តែករណីបែបនេះគឺជាករណីកម្រខ្លាំងណាស់ដែលខ្ញុំមិនដែលឮមិនដែលឃើញទាល់តែសោះរឹតតែមិនដែលទៅទៀតនោះគឺមិនដែលមានកងកម្លាំងប្រដាប់អាវុធឯណាទៅបង្ក្រាបជនស៊ីវិលដែលជាតំណាងរាស្ត្រជាប់ឆ្នោតគ្មានអាវុធហើយដែលគ្រាន់តែមានបំណងវិលត្រឡប់ទៅមាតុភូមិកំណើតរបស់ខ្លួននោះទេខ្ញុំពិតជាមិនដែលឮថាប្រទេសណាគេប្រើវិធានការចម្លែកខុសគេដូចនេះទេបាទ I've never heard of such extreme measures. ចុះមានករណីខ្លះមេដឹកនាំផ្ដាច់ការបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធបាញ់សម្លាប់បាតកោដែលជាជនស៊ីវិលដែរតើរឿងនោះយ៉ាងម៉េចទៅវិញ The situation in Eastern Europe, in communist-controlled Europe, បាទករណីបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ពីកងកម្លាំងប្រដាប់របស់រដ្ឋាភិបាលនេះគឺមានតែប្រទេសកុម្មុយនីសផ្ដាច់ការប៉ុណ្ណោះប៉ុន្តែមិនទទួលជោគជ័យទេខ្ញុំលើកឧទាហរណ៍មួយដូចជាករណីប្រទេសអឺរ៉ុបខាងកើតដែលប្រទេសកុម្មុយនីសគឺក្រោយឆ្នាំ1989ក្រោយការដួលរំលំជញ្ជាំងទីក្រុងបេឡាំងមានប្រទេសខ្លះក្រោមការបញ្ជារបស់មេដឹកនាំប្រទេសរ៉ូម៉ានីនៅពេលនោះបញ្ជាឲ្យកងទ័ពបាញ់ប្រហារទៅលើវងបាតកោជាជនស៊ីវិលដោយបាញ់គ្រាប់ពិតក៏ប៉ុន្តែការបញ្ជានោះជាកំបិតចិត្តដងឯងដោយកងទ័ពមិនធ្វើតាមព្រោះពួកគេមិនអាចលើកដៃសម្លាប់ប្រជាពលរដ្ឋស្លូតត្រង់របស់ខ្លួនបានទេបាទ eventually that backfired and the army and the police eventually refused to shoot their own people. ចុះករណីនៃដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីនិងមន្ត្រីបកប្រឆាំងវិញតើការប្រើកម្លាំងពីសំណាក់របបក្រុងភ្នំពេញដើម្បីបង្ក្រាបនិងទប់ទល់នឹងកម្លាំងពលរដ្ឋដែលអមដំណើរពួកគាត់នោះតើជារឿងសមស្របទៅតាមគោលការណ៍នៃសមាមាត្រនៃកម្លាំងទ័ពនិងហានិភ័យដែលអាចកើតមានដែរឬទេ
indication that it's going to be completely disproportionate, that it's going to be excessive force. ពិតណាស់ចំណាត់ការនេះគឺមិនសមស្របតតែសោះមិនត្រឹមតែមិនសមស្របទេគឺការប្រើកម្លាំងនេះវាជ្រុលហួសហេតុទៅទៀតការប្រើកម្លាំងជ្រុលហួសហេតុបែបនេះគឺជារឿងខុសច្បាប់ការសម្លាប់ជនស្លូតត្រង់និងជនស៊ីវិលដែលធ្វើដំណើរវិលទៅប្រទេសកម្ពុជាវិញគឺក៏ខុសច្បាប់ដែរនិងជាបទឧក្រិដ្ឋធ្ងន់ធ្ងរថែមទៀតផងរដ្ឋាភិបាលលោកហ៊ុនសែនត្រូវចាំថាសារគម្រាមកំហែងកំទេចឬសម្លាប់ជនស៊ីវិលស្លូតត្រង់នេះគឺជាអង្គហេតុនៃធាតុផ្សំបទល្មើសដែលជាភ័ស្តុតាងទៅថ្ងៃក្រោយនិងជាចេតនាឧក្រិដ្ឋដើម្បីផ្ដន់ទោសលោកហ៊ុនសែននិងមន្ត្រីរបបនេះកាលណាជនស៊ីវិលណាម្នាក់ត្រូវគេសម្លាប់ដោយសារតែការប្រើកម្លាំងប្រដាប់អាវុធជ្រុលហួសហេតុលើជនស៊ីវិលគ្មានអាវុធនៅក្នុងដៃនោះបាទ Murder unarmed civilians by using massive military force. តើបទឧក្រិដ្ឋនៅក្នុងការប្រើកម្លាំងប្រដាប់អាវុធជ្រុលហួសហេតុទៅលើជនស៊ីវិលដែលគ្មានអាវុធនៅក្នុងដៃនេះជាបទឧក្រិដ្ឋធ្ងន់ធ្ងរកម្រិតណាដែរបាទ Certainly, it would be illegal under domestic Cambodian law. ភាពធ្ងន់ធ្ងរនៃឧក្រិដ្ឋកម្មនេះគឺមានចែងទាំងក្នុងច្បាប់ជាតិរបស់កម្ពុជានិងច្បាប់អន្តរជាតិយើងដឹងហើយថាអ្នកដែលបានប្រព្រឹត្តបទឧក្រិដ្ឋគឺសុទ្ធតែត្រួតត្រាប្រព័ន្ធតុលាការដែរដូច្នេះយើងមិនសង្ឃឹមថាជនរងគ្រោះអាចទទួលបានយុត្តិធម៌តាមប្រព័ន្ធតុលាការជាតិនោះទេនៅក្នុងន័យនេះគឺមានតែច្បាប់អន្តរជាតិប៉ុណ្ណោះដែលមានប្រសិទ្ធភាពនៅក្នុងការផ្ដន់ទោសអ្នកប្រព្រឹត្តតែនោះបើកងកម្លាំងប្រដាប់អាវុធនៃរបបលោកហ៊ុនសែនហ៊ានបាញ់បង្ក្រាបជនស៊ីវិលដែលអមដំណើរមន្ត្រីគណៈបកប្រឆាំងមែនបទឧក្រិដ្ឋនេះនឹងស្ថិតនៅក្នុងចំណាត់ថ្នាក់នៃធាតុផ្សំនៃបទល្មើសរួមនៃឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិពេលនោះយើងនឹងដាក់បណ្ដឹងបន្ថែមមួយទៀតទៅតុលាការព្រហ្មទណ្ឌអន្តរជាតិហៅកាត់ថា ICC ដើម្បីផ្ដន់ទោសមន្ត្រីដែលពាក់ព័ន្ធអស់ទាំងនោះមិនតែប៉ុណ្ណោះទេករណីនេះនឹងរឹតតែបន្ថែមភ័ស្តុតាងដាក់បន្ទុកសម្រាប់ជួយដល់សំណុំរឿងដែលយើងបានដាក់ប្តឹងមន្ត្រីរបបនេះខ្លះរួចមកហើយបាទ For the International Criminal Court to update the current case with these new facts. បាទសូមអរគុណលោក Richard Rogers ដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានសម្ភាសន៍នៅពេលនេះបាទ Thank you very much. បាទសូមអរគុណបាទបាទលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់បទសម្ភាសន៍របស់លោក Monaret និងលោកមេធាវី Richard Rogers និយាយអំពីលោកហ៊ុនសែននឹងជាប់ចោទពីបទអក្រិតកម្មប្រឆាំងមនុស្សជាតិបើសិនជាប្រើកម្លាំងប្រដាប់អាវុធបង្ក្រាបទៅលើអ្នកគាំទ្របកប្រឆាំងនៅពេលដែលលោកសំរងស៊ីវិលទៅកម្ពុជាវិញនោះទោះបីជាយ៉ាងនេះក្តីអង្គការសហប្រជាជាតិនិងសហរដ្ឋអាមេរិកចាត់ទុកចំណាត់ការរបស់របបលោកហ៊ុនសែនគឺជាការគៀបសង្កត់នឹងរដ្ឋបတ်សិទ្ធិសេរីភាពពលរដ្ឋអង្គការសហប្រជាជាតិនិងសហរដ្ឋអាមេរិកសម្ដែងក្តីព្រួយបារម្ភចំពោះស្ថានភាពនយោបាយនៅកម្ពុជាហើយស្នើឲ្យអ្នកនយោបាយខ្មែរសន្ទនាគ្នាដោយសន្តិវិធីការរាយការណ៍អ្នកនាំពាក្យនៃអគ្គលេខាធិការអង្គការសហប្រជាជាតិបានដឹងថាលោកអង់តូនីញ៉ូ ហ្គូតេរ៉េសអគ្គលេខាធិការអង្គការសហប្រជាជាតិបានតាមដានស្ថានភាពវិវត្តនៅប្រទេសកម្ពុជាយ៉ាងយកចិត្តទុកដាក់ទាក់ទងនឹងការប្រកាសវិលទៅកម្ពុជាវិញរបស់លោកសំរងស៊ីនិងមេដឹកនាំផ្សេងទៀតនៃគណៈបកប្រឆាំងការរាយការណ៍អ្នកនាំពាក្យឲ្យដឹងទៀតថាលោកអង់តូនីញ៉ូ ហ្គូតេរ៉េសមានក្តីបារម្ភចំពោះវិធានការរឹតបន្តឹងរបស់អាជ្ញាធរកម្ពុជាទៅលើសេរីភាពក្នុងការធ្វើដំណើរនិងការជួបប្រជុំអគ្គលេខាធិការអង្គការសហប្រជាជាតិលើកឡើងថាកិច្ចសន្ទនាដោយសន្តិវិធីក្នុងចំណោមអ្នកពាក់ព័ន្ធទាំងអស់ដោយគ្មានការបំផិតបំភ័យការយាយីធ្វើទុកបុកម្នេញឬការភ័យខ្លាចគឺមានភាពចាំបាច់បំផុតនៅពេលនេះចំណែករដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកវិញគឺលោក Mike Pompeo នៅក្នុងលិខិតអបអរសាទរប្រទេសកម្ពុជាក្នុងទិវាបុណ្យឯករាជ្យជាតិលើកទី66ថ្ងៃទី9វិច្ឆិកានេះលោកក៏បានយកឱកាសនេះសម្ដែងក្តីសង្ឃឹមថាកម្ពុជានឹងគិតគូរពីការផ្សះផ្សាជាតិការសន្ទនាគ្នាដោយសន្តិវិធីការលូតលាស់ផ្នែកលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមអ្នកខ្លមើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតមាសនេះមានប្រសាសន៍ថាភាគីគណៈបកប្រឆាំងនិងគណៈបកកាន់អំណាចមិនទាន់ទទួលបានជោគជ័យលើផែនការរបស់ខ្លួននៅឡើយលោកបញ្ជាក់ថាគណៈបកទាំងពីរគឺមានប្រៀបរៀងខ្លួនទោះបីជាគូបដិបកទាំងពីរមិនបានឈានទៅដល់ជោគជ័យដែលខ្លួនឯងរំពឹងទុកយ៉ាងណាក៏ដោយប៉ុន្តែបើយើងមើលប្រៀបវិញហាក់ដូចជាគូភាគីទាំងសងខាងមានប្រៀបរៀងខ្លួនបាទបើយើងមើលខាងគណៈបកកាន់អំណាចវិញប្រៀបដែលមានគឺមានទៅលើការប្រើកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទហើយនឹងការរៀបចំយ៉ាងល្អិតបំផុតលើកដឹងហើយថាមានតាំងពីកម្លាំងនៅក្នុងស្រុកហើយនឹងកម្លាំងនៅតាមព្រំដែនបើយើងមើលខាងគណៈបកសង្គ្រោះជាតិវិញអ្វីដែលជាការវិវត្តក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយពិសេស2-3ថ្ងៃចុងក្រោយនេះគឺហាក់ដូចជាសង្គ្រោះជាតិមានប្រៀបផ្នែកនយោបាយនឹងច្រើនជាងបាទទាំងក្នុងស្រុកហើយទាំងក្រៅស្រុកបាទតែយើងមើលនៅក្នុងនៅក្រៅស្រុកគឺយើងឃើញថាមានការខ្លែងទៅសារគ្រប់គ្រងនឹងពីសំណាក់អន្តរជាតិនឹងច្រើនហ
ហើយចុងក្រោយគឺការព្រៀបមួយគឺការអាចត្រឡប់មកវិញការវិលត្រឡប់វិញរបស់លោកសំស៊ីហើយអាចមកជន់ដីនៅក្នុងប្រទេសម៉ាឡេស៊ីបានដែលនៅក្នុងរយៈពេល48ម៉ោងមុននេះគឺមានការសង្ស័យប្រហែលជានឹងមិនអាចមកបានបាទនេះជាព្រៀបហើយបើយើងមើលនៅស្រុកវិញយើងឃើញថានៅក្នុងពេលដែលប្រទេសកម្ពុជាកំពុងតែស្ថិតនៅក្រោមរ៉ាដារបស់សហគមន៍អឺរ៉ុបពាក់ព័ន្ធនឹងរឿង EBA អីនេះយើងឃើញថារដ្ឋាភិបាលដូចជាមិនមានពេលក្នុងការធ្វើការរឿងនឹងជាមួយគ្នាពេលជាមួយគ្នាក្នុងការប្រឈមដោះស្រាយជាមួយរឿង EBA ហើយនឹងមកដោះស្រាយជាមួយសង្គ្រោះជាតិមួយជារឿងពីរផ្ទុយគ្នាបើកាលណាឆ្លើយមិនទប់ទល់ជាមួយសង្គ្រោះជាតិមិនមានការចាប់សកម្មជនសង្គ្រោះជាតិបន្ថែមទៀតទេនោះគឺមិនអាចទប់ទល់នឹងការរៀបចំឬក៏ការផ្ដុំកម្លាំងរបស់សង្គ្រោះជាតិបានអញ្ចឹងមានតែបន្តការចាប់ទៅទៀតបាទហើយការបន្តការចាប់នេះវារឹតតែធ្វើឲ្យស្ថានភាពនៃការឆ្លើយតបរបស់រដ្ឋាភិបាលឬសម្របសម្រួលជាមួយសហគមន៍អឺរ៉ុបទាក់ទិននឹង EBA នោះកាន់តែមានការលំបាកថែមទៀតបាទអ្នកនាំពាក្យគណៈកម្មការមាតុភូមិនិវត្តរបស់លោកសំរងស៊ីអះអាងទៀតថាគណៈបកប្រឆាំងនឹងប្រកាសអំពីការវិវត្តថ្មីជុំវិញដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីជូនដល់អ្នកគាំទ្ររបស់ខ្លួនជាបន្តទៀតហើយថាមកទល់ពេលនេះគណៈបកប្រឆាំងនៅតែយកច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតជាច្រកវិលទៅកម្ពុជាវិញដែលគណៈបកសង្គ្រោះជាតិកំពុងតែព្យាយាមចរចាជាមួយរដ្ឋាភិបាលថៃនិងរដ្ឋាភិបាលផ្សេងទៀតនៃប្រទេសអាស៊ាននេះវិភាគលើកឡើងថាភាគីថៃកំពុងស្ថិតនៅក្នុងចំហកណ្ដាលមួយដែលកំពុងតែសម្លឹងមើលភាគីចំនួនទាំងពីរគឺគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចថាតើភាគីណានឹងមានប្រៀបជាងឬទទួលបានជោគជ័យពីប្រធានភាគីថៃនៅរងចាំតែចាប់ដៃជាមួយភាគីដោយឈ្នះតែប៉ុណ្ណោះដើម្បីផលប្រយោជន៍របស់ខ្លួននោះខ្ញុំទីនសាការីយ៉ាអស៊ីសេរីប្រធានាធិបតី Washington ចាលោកនាងជាទីមេត្រីអាស៊ីសេរីនឹងមានកម្មវិធីផ្សាយពិសេសផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube អំពីដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីចាកម្មវិធីនេះនឹងផ្សាយបន្តពីកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះគឺចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 8 កន្លះព្រឹកនិងនៅពេលយប់ពីម៉ោង 8 កន្លះដល់ម៉ោង 10 កន្លះយប់ចាសូមលោកនាងរងចាំទស្សនាកុំបីខានឡើយចាសូមអរគុណចាលោកនាងជាទីមេត្រីអាជ្ញាធរខេត្តបន្ទាយមានជ័យចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងម្នាក់ទៀតដោយគ្មានបង្ហាញនៃការមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគណៈបកប្រឆាំងរិះគន់ថាសមត្ថកិច្ចចាប់ខ្លួនមន្ត្រីគណៈបកប្រឆាំងទាំងបំពានច្បាប់ចាលោកហេងរស្មីរាយការណ៍ព័ត៌មាននេះអាជ្ញាធរខេត្តឧត្តរមានជ័យបានចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់ទៀតនៅថ្ងៃទី 9 ខែវិច្ឆិកានេះស្របពេលដែលលោកសំរងស៊ីមានវត្តមាននៅក្នុងប្រទេសម៉ាឡេស៊ីតុលាការខេត្តឧត្តរមានជ័យបានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនលោកធុថើយអាយុ48ឆ្នាំសកម្មជនគណៈបកសង្គ្រោះជាតិនៅក្នុងភូមិភ្នៅឃុំតាសោមស្រុកអង្គរជុំខេត្តសៀមរាបដែលបច្ចុប្បន្នមានទីលំនៅនៅស្រុកសំរោងខេត្តឧត្តរមានជ័យតុលាការបានចោទប្រកាន់មន្ត្រីបកប្រឆាំងរូបនេះពីបទរួមគំនិតក្បត់ដោយសកម្មជនគណៈបកប្រឆាំងលើកមុនដែរដែលបានប្រមូលផ្ដុំប្រជាពលរដ្ឋមកចាំទទួលលោកសំរងស៊ីនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមត្ថមានប្រសាសន៍ថាការចាប់ខ្លួនមនុស្សជាបន្តបន្ទាប់នេះដោយសារតែស្ថានភាពនយោបាយឡើងកម្ដៅរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងលោកបញ្ជាក់ថាអ្នកនយោបាយគួរតែគិតគូរផលប្រយោជន៍ជាតិកុំយកប្រជាពលរដ្ឋធ្វើជាចំណាប់ខ្មាំងនយោបាយការឡើងកម្ដៅនយោបាយចុងក្រោយនេះយើងជាសង្គមស៊ីវិលមួយដែរយើងការបារម្ភពាក់ព័ន្ធជាមួយនឹងការបាត់បង់EBA ឬក៏ GSP នៅខាងមុខទៀតអញ្ចឹងរយៈពេលនេះតទៅគួរតែគិតគូរហើយគួរតែធ្វើយ៉ាងណាដើម្បីដោះស្រាយវិបត្តិនយោបាយហ្នឹងដើម្បីរក្សាបាននៅប្រទេសយើងជាប្រទេសដែលប្រកាន់គោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយនឹងការគោរពសិទ្ធិមនុស្សការចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងម្នាក់ទៀតនៅក្នុងខេត្តឧត្តរមានជ័យនេះបានធ្វើឡើងក្រោយពីលោកហ៊ុនសែនបានព្រមានចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិបន្ថែមទៀតប្រសិនណាបើពួកគេមិនចូលសារភាពអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនបញ្ជាក់ថាការចាប់ខ្លួននេះគឺជាការអនុវត្តច្បាប់ចំពោះអ្នកទាំងឡាយណាដែលមានគម្រោងដួលរំលំរដ្ឋាភិបាលតែប៉ុណ្ណោះរដ្ឋាភិបាលមិនមានវិធានការចាប់ខ្លួនអ្នកគ្រប់គ្រងបកប្រឆាំងទេក៏ប៉ុន្តែវិធានការនេះគឺធ្វើឡើងចំពោះអ្នកដែលបានប្រព្រឹត្តបទល្មើសណាគឺដែលបានធ្វើសកម្មភាពក្នុងការគ្រប់គ្រងផែនការទុច្ចរិតក្នុងការដួលរំលំរដ្ឋាភិបាលអញ្ចឹងតែកាលណាមានបទល្មើសកើតឡើងគឺសមត្ថកិច្ចត្រូវតែមានវិធានការច្បាប់ជារឿងធម្មតាគិតត្រឹមថ្ងៃទី 9 ខែវិច្ឆិកានេះសកម្មជនគណៈបកសង្គ្រោះជាតិចំនួន 83 នាក់ហើយត្រូវរបបក្រុងភ្នំពេញចាប់ខ្លួន
និងចំនួន200នាក់ផ្សេងទៀតបានចេញនៃការបង្គាប់ឲ្យចាប់ខ្លួនពីបទសង្ស័យថាបានចូលរួមអមដំណើរជាមួយលោកសំរងស៊ីនិងចំនួន104នាក់ផ្សេងទៀតបានបង្ខំឲ្យចូលសារភាព58នាក់ចេញនៃការចាប់ខ្លួនក្រោមបទរួមគំនិតក្បត់និង12នាក់ផ្សេងទៀតរងគ្រោះដោយការវាយប្រហារដោយអំពើហិង្សាពីរបបក្រុងភ្នំពេញខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងស្ដាប់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington គណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាត្រូវបានរបបលោកហ៊ុនសែនរំលាយចោលអស់រយៈពេល2ឆ្នាំមកហើយដែលសង្គមស៊ីវិលចាត់ទុកជាទង្វើខុសច្បាប់តើគណៈបកសង្គ្រោះជាតិមានប្រវត្តិដូចម្ដេចហើយតើហេតុអ្វីបានជារបបលោកហ៊ុនសែនចាំបាច់ត្រូវតែកម្ចាត់គណៈបកនេះឲ្យខាងតែបានបាទសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដារនាពេលបន្តិចទៀតនេះបាទសូមអរគុណចាលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកកម្មការនីមួយចំនួនដែលធ្វើការនៅតាមបណ្ដារោងចក្រនានាក្នុងរាជធានីភ្នំពេញអះអាងថាពួកគេគ្មានអារម្មណ៍ចូលរួមនៅក្នុងព្រះរាជពិធីបុណ្យអុំទូកដែលអាជ្ញាធរប្រារព្ធឡើងក្នុងរាជធានីភ្នំពេញនោះទេពួកគេបានសម្រុកទៅលេងស្រុកកំណើតជួបជុំក្រុមគ្រួសាររៀងៗខ្លួនពីព្រោះបារម្ភពីវិបត្តិនយោបាយនិងការដាក់ពង្រាយកងកម្លាំងប្រដាប់អាវុធតាមដងផ្លូវនៅក្នុងព្រះរាជពិធីបុណ្យអុំទូកនេះចាលោកថនថារ៉ូរាយការណ៍ព័ត៌មាននេះកម្មករនិងកម្មការិនីដែលធ្វើការក្នុងរោងចក្រនៃរាជធានីភ្នំពេញប្រាប់អាស៊ីសេរីនៅថ្ងៃទី9វិច្ឆិកាថាអធិពលនយោបាយនិងការបង្ហាញកងកម្លាំងប្រដាប់អាវុធចានផ្ទៃឆ្កាស់តាមផ្លូវនិងតាមបណ្ដោយព្រំដែនកម្ពុជាថៃគឺជាផ្នែកមួយដែលធ្វើឲ្យពួកគេមិនចង់ចូលរួមក្នុងពិធីបុណ្យអុំទូកអកអំបុកនិងសំពះប្រខែដូចឆ្នាំនេះកម្មករធ្វើការរោងចក្រមួយកន្លែងក្នុងរាជធានីភ្នំពេញថ្លែងមិនហ៊ានបញ្ចេញឈ្មោះឲ្យដឹងថាមានកត្តារួមផ្សំជាច្រើនធ្វើឲ្យកម្មករកម្មការិនីធ្វើទៅលេងស្រុកកំណើតរួមមានចំនួននយោបាយការវិលត្រឡប់របស់លោកសំរងស៊ីនិងការបង្ហាញអាវុធគ្រប់ធន់របស់សមត្ថកិច្ចលោកថាកាលពីឆ្នាំ2013មានការបាញ់កម្មករស្លាប់នៅពេលកម្មករធ្វើបាតកម្មតាមដងផ្លូវពីសំណាក់អាជ្ញាធរក្រុងភ្នំពេញក៏ជាផ្នែកមួយជាឥទ្ធិពលអាក្រក់ដល់អារម្មណ៍កម្មករដែរខ្លាចរឿងឲ្យមិនទៅស្រួលណាខ្លាចឲ្យមិនទៅស្រួលហ្នឹងហើយក៏មានថាជិតក៏លើកឡើងដែរក៏កម្មករមិនព្រមធ្វើការមិនព្រមថានោះការក៏ខ្លាចមានរឿងអីទៅមិនទៅដល់ផ្ទះអញ្ចឹងខ្លាចបែកប្រពន្ធបែកកូនរត់ជុំគ្នាអញ្ចឹងហើយគេខ្លាចណាបោកសំអ្នកផ្ទះចេះទេមកទៅក៏ចេះតែខ្លាចទៅពលរដ្ឋរស់នៅរាជធានីភ្នំពេញម្នាក់ថ្លែងសុំលាក់ឈ្មោះប្រាប់អាស៊ីសេរីថាបុណ្យអុំទូកឆ្នាំនេះស្ងាត់ជាងឆ្នាំមុនហើយស្ថិតភាពក្នុងរាជធានីភ្នំពេញក៏ស្ងាត់ជាងសពមួយដងដែរលោកថាពលរដ្ឋរស់នៅរាជធានីភ្នំពេញមួយចំនួនបានធ្វើដំណើរកម្សាន្តទៅលេងស្រុកកំណើតនិងតាមរមណីយដ្ឋាននានានៅគ្រាដែលអាជ្ញាធរកំពុងប្រារព្ធពិធីបុណ្យអុំទូកឆ្នាំនេះហើយស្ងាត់ណាស់ខ្ញុំដើរមើលដូចជាតាំងពីច្រកដល់ធ្វើជាខ្ញុំជិះតាំងពីទីស្តីការគណៈរដ្ឋមន្ត្រីទៅវត្តភ្នំទៅសាសនាថ្មីដល់ទៅឯករាជ្យមានឯករាជ្យហើយខ្ញុំទៅមើលមុខយ៉ាងតិចទៀតឃើញថាដូចជាមានភាពស្ងាត់តិចមិនសូវមានសវោកកដូចឆ្នាំមុនណាឆ្លើយតបរឿងនេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថាកម្មករកម្មការិនីទៅលេងស្រុកកំណើតជារឿងដាច់ដោយឡែកមិនពាក់ព័ន្ធរឿងនយោបាយនោះទេលោកថាការដាក់ពង្រាយកងកម្លាំងតាមព្រំដែននិងកងកម្លាំងសន្តិសុខក្នុងពិធីបុណ្យជាតិជាកាតព្វកិច្ចរបស់រដ្ឋាភិបាលដើម្បីការពារសន្តិសុខនិងសណ្ដាប់ធ្នាប់មិនប៉ះពាល់ដល់អារម្មណ៍ពលរដ្ឋចូលរួមពិធីបុណ្យអុំទូកនោះទេពិធីអមបុកហ្នឹងនៅតែជាពិធីជាតិតែពេលនេះជាបច្ចុប្បន្នដដែលរហូតដល់ថ្ងៃនេះមកនេះរាជរដ្ឋាភិបាលចំពោះកិច្ចការថែរក្សាសន្តិភាពសេរីភាពជូនដល់មហាជនប្រជាជននេះជាសមត្ថភាពរបស់រាជរដ្ឋាភិបាលបាទជាបរិបទគ្មានណាភ័យខ្លាចទេពីខ្លួនឯងមកមើលនេះមើលប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាប្រសិនបើប្រទេសកម្ពុជាពិតជាមានសន្តិភាពពេញលេញមែនកម្មករនិងកម្មការិនីនឹងគ្មានការភ័យខ្លាចរឿងនយោបាយនោះទេលោកថាគ្រោះថ្នាក់ជាន់គ្នាស្លាប់រាប់រយអ្នកកាលពីជិត10ឆ្នាំមុនក៏ជាមូលហេតុធ្វើឲ្យពលរដ្ឋភ័យខ្លាចមិនហ៊ានចូលរួមពិធីបុណ្យអុំទូកដែរជាប្រជាពលរដ្ឋមានការជឿជាក់ថាកម្ពុជាពិតជាមានសន្តិភាពពេញលេញមែនម្លេះតាមពួកគេគ្មានការភ័យខ្លាចបែបនេះទេដូច្នេះហើយចំណុចនេះខ្ញុំយល់ថាគួរតែមានវិធានការផ្លូវច្បាប់ចំពោះអ្នកណាដែលនិយាយបំផិតបំភ័យប្រជាពលរដ្ឋនៅក្នុងរូបភាពណាមួយនេះខ្ញុំគិតថាវាជារឿងមួយដែលមិនគួរមានការលើកលែងនោះទេបាទថ្មីនេះក្រសួងមហាផ្ទៃបានដាក់ចេញនូវវិធានការរឹតបន្តឹងសន្តិសុខនៅអំឡុងពិធីបុណ្យឯករាជ្យជាតិនិងព្រះរាជពិធីបុណ្យអុំទូកដោយសារតែជាពេលវេលានៃការប្រកាសវិលចូលស្រុកវិញរបស់លោកសំរងស៊ី
មិនថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិត្រូវបានមកដល់មន្ត្រីសិទ្ធិមនុស្សរូបនេះយល់ថាវិធានការរបស់អាជ្ញាធរនេះជាទង្វើរដ្ឋបတ်សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋខ្ញុំថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកអ្នកនាងជាទីមេត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋនៅក្រុងសៀមរាបឲ្យដឹងថារបបក្រុងភ្នំពេញបានពង្រាយកងកម្លាំងប្រដាប់អាវុធច្រើនស្អេកស្កះតាមផ្លូវជាតិវាលយន្តហោះនិងតាមច្រកព្រំដែនគឺជារូបភាពគម្រាមកំហែងស្មារតីពលរដ្ឋនិងភ្ញៀវទេសចរជាតិអន្តរជាតិពួកគេអះអាងថាបញ្ហានេះបង្កផលប៉ះពាល់ដល់វិស័យទេសចរនិងប្រាក់ចំណូលរបស់ប្រជាជនមួយកម្រិតទៀតចាលោកវ៉ាន់សុមេតរាយការណ៍អំពីរឿងនេះដូចតទៅមន្ត្រីសង្គមស៊ីវិលនិងក្រុមមគ្គុទ្ទេសកអង្គរបង្ហាញក្តីកង្វល់ជាថ្មីទៀតពីការធ្លាក់ចុះភ្ញៀវទេសចរទៅទស្សនានៅតំបន់អង្គរខេត្តសៀមរាបខណៈដែលរបបលោកហ៊ុនសែនបានពង្រាយកងកម្លាំងប្រដាប់អាវុធយាមល្បាតក្នុងក្រុងសៀមរាបតាមបណ្ដោយផ្លូវជាតិវាលយន្តហោះក្រុងសៀមរាបនិងតាមបណ្ដោយព្រំដែនកម្ពុជាថៃជាដើមពួកគេអំពាវនាវឲ្យរបបក្រុងភ្នំពេញដោះស្រាយរឿងនេះដើម្បីបញ្ជៀសផលប៉ះពាល់អវិជ្ជមាននានាលើជីវភាពប្រជាជននិងស្មារតីពលរដ្ឋស្លូតត្រង់ប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនិងសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅផ្ដល់យោបល់ថារដ្ឋាភិបាលគួរដកកម្លាំងប្រដាប់អាវុធមកវិញនិងត្រូវរក្សាសន្តិសុខសណ្ដាប់ធ្នាប់ឲ្យប្រសើរឡើងវិញដើម្បីស្រោចស្រង់ភ្ញៀវទេសចរដែលកំពុងធ្លាក់ចុះខ្លាំងយ៉ាងគំហុកនេះលោកថាពលរដ្ឋខ្មែរមួយចំនួនបង្ហាញអារម្មណ៍ភ័យខ្លាចមិនហ៊ានធ្វើដំណើរឆ្ងាយនិងខ្លះទៀតភៀសខ្លួនមួយរយៈដោយសារបារម្ភពីចំនួននយោបាយចំណែកឯពលរដ្ឋមានប្រភពចំណូលពីវិស័យទេសចរក៏កំពុងប្រឈមមុខនឹងការខាតបង់ប្រាក់ចំណូលកាន់តែធ្ងន់ធ្ងរលោកបន្ថែមថាការបង្ហាញកងកម្លាំងប្រដាប់អាវុធយ៉ាងច្រើនបែបនេះនឹងប៉ះពាល់ដល់ស្មារតីប្រជាពលរដ្ឋទូទាំងប្រទេសគឺជាការគំរាមកំហែងបំបិទសិទ្ធិសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋជាពិសេសប៉ះពាល់ដល់សេដ្ឋកិច្ចជាតិទាំងមូលអបអរសាទរទីមួយផ្នែកផ្សេងទេសចរនេះគឺផ្នែកការប្រកបមុខរបរអាជីវកម្មរបស់ប្រជាពលរដ្ឋតាមមើលឃើញរបស់ខ្ញុំថាវិបាលគួរតែធ្វើឲ្យបកបរិយាកាសនយោបាយឲ្យស្ងប់ស្ងាត់វិញឲ្យមានភាពត្រូវរើគ្នារវាងអ្នកនយោបាយទាំងអស់ហ្នឹងធ្វើឲ្យប្រទេសជាតិមានការស្ងៀមស្ងាត់កុំឲ្យដាក់កម្លាំងប្រដាប់អាវុធនេះទៀតដកកម្លាំងប្រដាប់អាវុធចេញទាំងអស់ទៅហើយរក្សាសន្តិសុខស្ដាប់ស្នុកឲ្យដូចដើមវិញអាហ្នឹងគឺជាចំណុចមួយល្អហើយបុគ្គលិកសន្តាគារម្នាក់នៅក្រុងសៀមរាបថ្លែងមិនហ៊ានបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី9វិច្ឆិកាថាអំឡុងពេលនយោបាយកាន់តែតានតឹងភ្ញៀវទេសចរមួយចំនួនដែលបានកក់បន្ទប់រួចរាល់បែរជាផ្អាកទៅវិញដោយសារតែពួកគេបារម្ភពីបញ្ហានយោបាយនៅកម្ពុជាលោកថាម្ចាស់សន្តាគារមួយចំនួននៅក្រុងសៀមរាបបានបិទទ្វារនិងបញ្ឈប់បុគ្គលិករបស់ខ្លួនជាបណ្ដានៅរយៈពេលប្រមាណខែចុងក្រោយនេះដែលជាហេតុធ្វើឲ្យប៉ះពាល់ដល់ជីវភាពប្រជាជនក្នុងតំបន់រីឯពលរដ្ឋដែលមានប្រភពចំណូលពីវិស័យទេសចរក៏កំពុងជួបការលំបាកផ្នែកសេដ្ឋកិច្ចជំពាក់បំណុលគេនិងខ្លះទៀតគ្មានប្រាក់បង្វិលសងម្ចាស់បំណុលជាដើមសៀមរាបយើងមានឱកាសច្រើនដែលផ្អាកបុគ្គលិកមានដូចជាស្ថាប័នអង្គរអេរ៉ាហើយនៅអង្គរអេរ៉ាបាយ័ននៅសុខាល័យដូចគ្នាដែរសុខាល័យវិស័យរត់អត់រួចអត់មានភ្ញៀវហើយស្ថាប័នលើផ្លូវឧស្សាហកម្មនោះសឹងថាបិទម្ដងបុគ្គលិកមួយចំនួនដោយសារគេផ្អាកអញ្ចឹងអត់មានចំណូលទៅដូចជាការបង់សងត្រេតធនាគារខាងទៀតភ្ញៀវវាធ្លាក់ចុះយ៉ាងអាក្រក់បំផុតបើប្រៀបធៀបនឹងឆ្នាំកន្លងទៅអានេះខ្ញុំធ្វើការផ្ទាល់ហ្មងគឺវាជាឆ្នាំដែលអាក្រក់បំផុតអាស៊ីសេរីបានព្យាយាមតាក់ទងអភិបាលខេត្តសៀមរាបលោកទាសីហានិងអ្នកនាំពាក្យក្រសួងទេសចរលោកតបសុភ័ក្រដើម្បីសុំការអធិប្បាយរឿងនេះតែទូរស័ព្ទហៅចូលគ្មានអ្នកលើកនៅថ្ងៃទី9វិច្ឆិការីឯអ្នកនាំពាក្យអាជ្ញាធរអប្សរាលោកឡុងកុសលក៏មិនលើកទូរស័ព្ទដែរនៅថ្ងៃដដែលនេះប្រធានសមាគមមគ្គុទ្ទេសកអង្គរលោកខៀវធីមានប្រសាសន៍ថាវិបត្តិនយោបាយគឺជាមូលហេតុចម្បងដែលធ្វើឲ្យភ្ញៀវទេសចរធ្លាក់ចុះខ្លាំងហើយប៉ះពាល់ជីវភាពប្រជាពលរដ្ឋលោកចង់ឃើញអ្នកនយោបាយដោះស្រាយបញ្ហានេះដោយស្មោះត្រង់តម្កល់ប្រយោជន៍ជាតិជាធំដើម្បីទាក់ទាញភ្ញៀវទេសចរនិងស្ដារសេដ្ឋកិច្ចប្រជាជនមកវិញលោកបារម្ភថាបើអ្នកនយោបាយនៅតែមានអ្នកឆ្លោះប្រកែកគ្នាតទៅទៀតពលរដ្ឋនៅទូទាំងប្រទេសនឹងជួបការលំបាកផ្នែកជីវភាពកាន់តែធ្ងន់ធ្ងរហើយសេដ្ឋកិច្ចកាន់តែធ្លាក់ចុះខ្លាំងយើងកណ្ដាលនយោបាយយើងមិនល្អគេស្គាល់អត់ទៅមកបើថានយោបាយយើងល្អអញ្ចឹងចង់ឲ្យភាគីទាំងអស់មេត្តាធ្វើការចរចាគ្នាសម្រាប់ធ្វើគ្នាដែលពីណាមួយបងនឹងបានល្អចំពោះវិស័យទេសចរណ៍ខ្មែរឆ្នាំ2019នេះមិនទៅល្អទេបងណាឆ្នាំ2019នេះគឺថាទេសចរណ៍យើងភ្លេចឆ្លងណា
របាយការណ៍គ្រឹះស្ថានអង្គរបង្ហាញថារយៈពេល7ខែក្នុងឆ្នាំ2019នេះមានភ្ញៀវទេសចរជិត1.4 លាននាក់ដែលធ្លាក់ចុះជាង 10% បើប្រៀបធៀបរយៈពេលដូចគ្នានៅឆ្នាំ2018មន្ត្រីសង្គមស៊ីវិលពលរដ្ឋនិងក្រុមមគ្គុទ្ទេសក៍បារម្ភថាប្រសិនបើចំនួននយោបាយនៅតែអូសបន្លាយពេលរហូតដល់ផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA នោះនឹងបង្កផលប៉ះពាល់ធំធេងដល់ប្រព័ន្ធសេដ្ឋកិច្ចជាតិទាំងមូលជាពិសេសអាចនឹងផ្ទុះឡើងនៅវិបត្តិសង្គមនានារួមមានការរឹបអូសដីធ្លីផ្ទះសម្បែងពីសំណាក់ធនាគារនិងមីក្រូហិរញ្ញវត្ថុជាដើមខ្ញុំបាទប៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយនាងខ្ញុំខែសុណងពីរដ្ឋធានី Washington ចាជាបន្តទៅនេះសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្តីអំពីគណៈបកសង្គ្រោះជាតិបដិញ្ញាទាមទារសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យជូនប្រជាពលរដ្ឋខ្មែរវិញយោធាត្អូញត្អែអំពីប្រាក់ខែទាបពិបាកក្នុងជីវភាពរស់នៅប្រចាំថ្ងៃហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅរាយការណ៍ពិស្ដាបាទលោកអ្នកនាងជាទីមេត្រីគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាត្រូវបានរបបលោកហ៊ុនសែនរំលាយចោលអស់រយៈពេល2ឆ្នាំមកហើយរចនាសម្ព័ន្ធដឹកនាំចាប់ពីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រោមជាតិព្រមទាំងទូនាទីនយោបាយទាំងឡាយដែលគណៈបកនេះទទួលបានពីការបោះឆ្នោតទុកចិត្តពីប្រជាពលរដ្ឋរាប់លាននាក់នោះក៏ត្រូវរបបលោកហ៊ុនសែនតាមកំទេចដែរបន្ទាប់ពីយុទ្ធនាការបង្ក្រាបអត់ស្រាកស្រានលើសម្លេងបកប្រឆាំងរួចមករបបក្រុងភ្នំពេញក៏ទទួលបានជោគជ័យក្នុងការច្បាមយកអំណាចរដ្ឋទាំងអស់មកកាន់កាប់តែម្នាក់ឯងតើគណៈបកសង្គ្រោះជាតិមានប្រវត្តិដូចម្ដេចហើយតើហេតុអ្វីបានជារបបលោកហ៊ុនសែនចាំបាច់ត្រូវតែកម្ចាត់គណៈបកនេះឲ្យខាងទៅបានបាទលោកមានរដ្ឋរាយការណ៍អំពីរឿងនេះគណៈបកសង្គ្រោះជាតិត្រូវបានបង្កើតឡើងតាមរយៈកិច្ចព្រមព្រៀងរវាងអ្នកនយោបាយពីរក្រុមគឺក្រុមគណៈបកសំរងស៊ីដឹកនាំដោយលោកសំរងស៊ីនិងក្រុមគណៈបកសិទ្ធិមនុស្សដឹកនាំដោយលោកកឹមសុខាអ្នកនយោបាយនិយមប្រជាធិបតេយ្យទាំងពីរភាគីបានព្រមព្រៀងគ្នាបង្កើតចលនាប្រជាធិបតេយ្យសង្គ្រោះជាតិនៅឯទីក្រុងម៉ានីលប្រទេសហ្វីលីពីនកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2012មុននឹងឈានទៅដល់ការបង្កើតគណៈបកសង្គ្រោះជាតិជាផ្លូវការនៅដើមខែតុលាឆ្នាំដដែលនោះបន្ទាប់ពីក្លាយជាគណៈបកនយោបាយពេញសិទ្ធិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានចុះធ្វើសកម្មភាពគ្រប់ទីកន្លែងនៅទូទាំងប្រទេសដើម្បីផ្សព្វផ្សាយពីគោលនយោបាយរបស់គណៈបកនិងស្វះស្វែងរកការគាំទ្រពីប្រជាពលរដ្ឋនៅខែមេសាឆ្នាំ2013គណៈបកសង្គ្រោះជាតិបានធ្វើសមាជជាផ្លូវការតែងតាំងលោកសំរងស៊ីជាប្រធានគណៈបកនិងលោកកឹមសុខាជាអនុប្រធានព្រមទាំងសមាជិកគណៈកម្មាធិការចិនត្រៃសរុបចំនួន26រូបគណៈបកសង្គ្រោះជាតិមានគោលបំណងចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដើម្បីផ្លាស់ប្តូរប្រទេសកម្ពុជាឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យពិតប្រាកដគណៈបកសង្គ្រោះជាតិបានដាក់ចេញនូវគោលនយោបាយសំខាន់ជាច្រើនដូចជាលុបបំបាត់អំពើពុករលួយការពារបូរណភាពទឹកដីពង្រឹងច្បាប់អន្តោប្រវេសន៍ពិនិត្យមើលករណីផ្ដោតដីសម្បត្តិសេដ្ឋកិច្ចប៉ះពាល់ដល់ពលរដ្ឋកែតម្រង់ប្រព័ន្ធតុលាការនិងបដិញ្ញាធ្វើយ៉ាងណាឲ្យអំណាចនីតិប្រតិបត្តិនីតិបញ្ញត្តិនិងតុលាការឯករាជ្យដាច់ចេញពីគ្នាគោលនយោបាយចំពោះពលរដ្ឋវិញគណៈបកនេះបានសន្យាដំឡើងប្រាក់ខែជូនមន្ត្រីរាជការកម្មកររោងចក្រនិងផ្ដល់ប្រាក់ជូនជនចាស់ជរាជាដើមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលនោះបានចំអកថាសម្ព័ន្ធភាពនយោបាយរវាងក្រុមលោកសំរងស៊ីនិងលោកកឹមសុខាគឺជាព្យុះក្នុងក្អមគ្មានសមត្ថភាពអាចដណ្ដើមជ័យជំនះលើគណៈបកប្រជាជនកម្ពុជារបស់លោកបាននោះឡើយព្យុះនយោបាយរបស់លោកគ្រាន់តែជាព្យុះក្នុងដបឬព្យុះក្នុងកបទេគ្មានផលប៉ះពាល់អីសូម្បីតែបន្តិចយើងពិតចលនាប្រជាធិបតេយ្យសង្គ្រោះជាតិសង្គ្រោះណាឥឡូវនេះស
សងគ្រោះគេកំពុងតែទទួលអាជ្ញាប័ណ្ណហ្នឹងរត់ចូលព្រៃហីសងគ្រោះលោកសង្ឃដែលកំពុងបានបាត់ហើយកាន់ភាសាហ្នឹងដើម្បីឲ្យរត់ចោលស្វងហីនិយមនៃសងគ្រោះនោះនិយាយចឹងអាអ្នកដល់ពេលចេញមកទៀតដោយសារតែកត់ខ្លាចហើយចាំតែទៅអាន5ទុកទៅហើយទៅហើយវាស្អីអាចចាញ់បោកនឹងចាញ់ស្មើនឹងចាញ់នៅក្នុងក្រមព្យុះហើយនៅក្នុងហ្នឹងទៅទោះជាយ៉ាងណាត្រឹមរយៈពេលមិនដល់1ឆ្នាំផងគណៈបក្សសង្គ្រោះជាតិទទួលបានការគាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់ពីម្ចាស់ឆ្នោតហើយព្យុះក្នុងក្អមដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចំអកឲ្យនោះបែរជាបានបោកបក់មកលើរូបលោកស្ទើរធ្លាក់ពីតំណែងកៅអីនៃនាយករដ្ឋមន្ត្រីទៅវិញក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2013គណៈបក្សសង្គ្រោះជាតិទទួលបានអាសនៈសរុបចំនួន55ហើយគណៈបកប្រជាជនកម្ពុជាទទួលបានអាសនៈសរុបចំនួន68ក្នុងចំណោមអាសនៈសភាសរុប123អ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ថាការធ្លាក់ចុះប្រជាប្រិយភាពរបស់គណៈបកកណ្ដាលអំណាចនៅពេលនោះគឺដោយសារតែពលរដ្ឋមើលឃើញពីឥរិយាបថនយោបាយនិងការដឹកនាំរបស់គណៈបកនេះក្នុងអាណត្តិមុនតម្លៃនយោបាយគេផ្អែកទៅលើអ្វីដែលរដ្ឋាភិបាលបានធ្វើឧទាហរណ៍ថាដឹកនាំនៅក្នុងប្រមាណអាណត្តិនេះបានបន្សល់នៅស្នាដៃគេដំណើរអ្វីខ្លះធនធានធម្មជាតិទ្រព្យសម្បត្តិជាតិនឹងនៅសល់អ្វីខ្លះអញ្ចឹងប្រជាពលរដ្ឋគាត់អាចពិចារណាបើឃើញថាកម្មការរុងរឿងគាត់អាចទទួលបានគាត់នៅបន្តការគ្រប់គ្រងតែគាត់គិតថាមិនសមនឹងការគិតរបស់គាត់ដូរទស្សនៈនៃការគ្រប់គ្រងទៅបព្វជញ្ញនេះជាសេចក្តីសម្រេចរបស់ពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យបាទថ្មីត្បិតតែគណៈបក្សសង្គ្រោះជាតិទទួលបានសម្លេងគាំទ្រច្រើនយ៉ាងណាក្តីក៏គណៈបកនេះនៅតែមានមន្ទិលអំពីលទ្ធផលនៃការបោះឆ្នោតនោះដដែលគឺដោយសារតែស្ថាប័នរៀបចំការបោះឆ្នោតស្ថិតក្រោមឥទ្ធិពលរបស់គណៈបកកណ្ដាលអំណាចគណៈបក្សសង្គ្រោះជាតិបានដឹកនាំពលរដ្ឋធ្វើមហាបាតកម្មតាមដងផ្លូវនានានៅក្នុងរាជធានីភ្នំពេញនិងទីលានប្រជាធិបតេយ្យអស់រយៈពេលជាច្រើនខែដើម្បីទាមទារឲ្យកោជបរាប់សន្លឹកឆ្នោតឡើងវិញនិងទាមទារឲ្យកែតម្រង់ស្ថាប័នជាតិដ៏សំខាន់មួយនេះទន្ទឹមនឹងនេះតំណាងរាស្ត្រជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិមិនបានចូលសភាដើម្បីស្បត់កាន់តួនាទីនោះឡើយហើយគណៈបកប្រជាជនកម្ពុជាក៏បានបោះឆ្នោតជាកញ្ចប់បង្កើតរដ្ឋសភានិងរដ្ឋាភិបាលអាណត្តិទី5ដោយឯកឯងដែលក្រុមអ្នកវិភាគអះអាងថាជាការធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញគណៈបក្សសង្គ្រោះជាតិបានចាត់ទុករដ្ឋាភិបាលថ្មីដែលកើតចេញពីសភាមិនគ្រប់គ្រងនេះថាជារដ្ឋាភិបាលមិនគ្រប់ទឹកនិងទាមទារឲ្យលោកហ៊ុនសែនចុះចេញពីតំណែងរដ្ឋាភិបាលលោកហ៊ុនសែនមិនបានចាត់វិធានការតបតភ្លាមនោះទេរហូតដល់ដើមឆ្នាំ2014ទើបកងកម្លាំងចម្រុះរួមមានទាហាន PM និងប៉ូលីសបានបើកការបង្ក្រាបដោយហិង្សាទៅលើក្រុមកម្មករនៅឯផ្លូវវែងស្រេងនិងក្បែររោងចក្រយ៉ាក់ជីងបណ្ដាលឲ្យមនុស្ស5នាក់ស្លាប់និងរងរបួសជាច្រើននាក់ប្រហែលថ្ងៃក្រោយមកទៀតអាជ្ញាធរបានចុះទៅបំបីក្រុមបាតកោគណៈបក្សសង្គ្រោះជាតិនៅឯទីលានប្រជាធិបតេយ្យនិងបានហុំព័ទ្ធទីលានសេរីភាពនេះលែងឲ្យអ្នកគាំទ្រគណៈបកប្រឆាំងបានជួបជុំគ្នាធ្វើការតវ៉ាតទៅទៀតនៅដើមខែសីហាឆ្នាំ2014តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិ55រូបបានចូលប្រជុំសភាជាលើកដំបូងដើម្បីបិទបញ្ចប់ពហិការរបស់ខ្លួនអស់រយៈពេលជាង10ខែហើយមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកសំរាស៊ីនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរួមគ្នាបង្កើតវប្បធម៌សន្តានាបិទបញ្ចប់វប្បធម៌សងសឹកនិងលាបពណ៌គ្នាទៅវិញទៅមកគណៈបក្សសង្គ្រោះជាតិទទួលបានកូតាជាប្រធាននិងអនុប្រធានគណៈកម្មការជំនាញនៃរដ្ឋសភាប្រហាក់ប្រហែលគ្នាទៅនឹងគណៈបកប្រជាជនកម្ពុជាដែរជាពិសេសគឺលោកកឹមសុខាទទួលបានតំណែងជាអនុប្រធានទី1នៃរដ្ឋសភាជាតិក្រៅពីនេះស្ថាប័នរៀបចំការបោះឆ្នោតក៏ត្រូវបានសាររើឡើងវិញដែរដែលមានសមាជិកថ្នាក់ដឹកនាំ9រូបក្នុងនោះ4រូបមកពីគណៈបកប្រជាជនកម្ពុជា4រូបមកពីគណៈបកសង្គ្រោះជាតិនិងម្នាក់ទៀតជាបុគ្គលឯករាជ្យដែលមានការព្រមព្រៀងគ្នារវាងគណៈបកទាំងពីរគោលជបថ្មីនេះបានបើកឱកាសឲ្យមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកជំនាញជាច្រើនអ្នកចូលរួមបម្រើការងារទៅតាមឯកទេសរបស់ពួកគេផងដែរពលរដ្ឋខ្មែរដែលធ្លាប់តែពើប្រទះទៅនឹងភាពប្រឆាខាងនយោបាយអស់រយៈពេលរាប់ទសវត្សរ៍មកហើយនោះបានសម្ដែងការសាទរនិងពេញចិត្តពេញថ្លើមចំពោះការស្រោះស្រួលគ្នារវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដោយម្នាក់រំពឹងថាយុគសម័យនៃការឆ្លោះទាស់ទែងគ្នារវាងអ្នកនយោបាយខ្មែរនិងខ្មែរនឹងត្រូវបិទបញ្ចប់នាពេលនោះហើយទោះជាយ៉ាងណាអ្វីមិនបានដោយការរំពឹងទុកនោះឡើយកិច្ចព្រមព្រៀងបិទបញ្ចប់វិបត្តិនយោបាយនេះមានអានុភាពតែមួយចំអិនកំពឹសតែប៉ុណ្ណោះដោយសារតែថ្នាក់ដឹកនាំគណៈបកទាំងពីរហាក់មិនទុកចិត្តគ្នានិងចោទគ្នាថាខ្វះភាពស្មោះត្រង់សកម្មជននិងមន្ត្រីជាន់ខ្ពស់ជាច្រើនអ្នករបស់គណៈបកប្រឆាំងត្រូវបានចោទប្រកាន់និងឃុំខ្លួនក្នុងពន្ធនាគារដោយសារតែការបញ្ចេញមតិនិងសកម្មភាពរបស់ពួកគេនារយៈពេលកន្លងមក
ហើយខ្លះទៀតត្រូវក្រុមយោធានៃកងអង្គរៈរបស់លោកហ៊ុនសែនវាដំច្រំធាក់ទៀតផងជាឧទាហរណ៍សមាជិកព្រឹទ្ធសភាលោកហុងសុខួរនិងសមាជិករដ្ឋសភាលោកអ៊ុំស្មានត្រូវអាជ្ញាធរចាប់ខ្លួនដាក់ពន្ធនាគារទាំងមានអភ័យឯកសិទ្ធិដោយសារតែរិះគន់រឿងផែនទីនិងការបោះបង្គោលព្រំដែនរវាងកម្ពុជានិងវៀតណាមលើសពីនេះទៅទៀតក្រុមអង្គរៈរបស់លោកហ៊ុនសែនបានលើកគ្នាទៅព្រួតវាយតំណាងរាស្ត្របកប្រឆាំងដល់មុខរដ្ឋសភាតែម្ដងបណ្ដាលឲ្យសមាជិកសភាពីររូបរបស់គណៈបកនេះគឺលោកគង់សភាលោកញយចម្រើនរងរបួសធ្ងន់ធ្ងរឈាមស្រោចពេញខ្លួនដេកដួលនៅលើខ្នល់ចំណែកលោកសំរងស៊ីឯណោះវិញក៏ត្រូវរស់នៅនិរទេសខ្លួននៅឯក្រៅប្រទេសជាថ្មីម្ដងទៀតនៅអំឡុងឆ្នាំ2015នោះដែរហើយពេលនោះតួអង្គនយោបាយសំខាន់ជាងគេក្នុងស្រុកជំនួសលោកសំរងស៊ីគឺលោកកឹមសុខាដែលបានក្លាយជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិម្ដងនេះដល់វិញលោកកឹមសុខាវិញម្ដងដែលត្រូវរងការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលលោកហ៊ុនសែននៅខែកញ្ញាឆ្នាំ2016លោកកឹមសុខាត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគារ5ខែពីបទបដិសេធមិនចូលខ្លួនដោយគ្មានមូលហេតុត្រឹមត្រូវទាក់ទងទៅនឹងរឿងរ៉ាវអាស្រូវស្នេហាលួចលាក់ជាមួយនឹងនាងខុមច័ន្ទរាទីហៅស្រីមុំលោកបានបង្ខំចិត្តឃុំខ្លួននៅក្នុងស្នាក់ការគណៈបកសង្គ្រោះជាតិអស់រយៈពេលជាច្រើនខែហើយអាជ្ញាធរបានប៉ុនប៉ងចូលទៅចាប់ខ្លួនលោកក៏ប៉ុន្តែសកម្មភាពនេះត្រូវបានបញ្ឈប់ទៅវិញដោយសារតែសកម្មជនគណៈបកសង្គ្រោះជាតិរាប់រយនាក់នាំគ្នាទៅដេកយាមនៅទីស្នាក់ការគណៈបកទាំងយប់ទាំងថ្ងៃលោកកឹមសុខាបានរួចផុតពីបទចោទប្រកាន់នេះតាមរយៈព្រះរាជទានលើកលែងទោសពីសំណាក់ព្រះមហាក្សត្រនៅដើមខែធ្នូឆ្នាំ2016ហើយលោកក៏មានសេរីភាពចេញមកជួបជុំក្រុមអ្នកគាំទ្រនិងថ្លែងសារនយោបាយបានដោយធម្មតាឡើងវិញនៅដើមខែមីនាឆ្នាំ2017លោកកឹមសុខាត្រូវបានតែងតាំងជាប្រធានគណៈបកសង្គ្រោះជាតិបន្ទាប់ពីលោកសំរងស៊ីបានសម្រេចចិត្តលាលែងពីតួនាទីដើម្បីការពារគណៈបកពីការរំលាយរបស់រដ្ឋអំណាចទោះជាយ៉ាងណាក៏ដោយ7ខែក្រោយមកទៀតលោកកឹមសុខាត្រូវបានអាជ្ញាធរសម្រុកចូលចាប់ខ្លួនដល់ក្នុងផ្ទះទាំងកណ្ដាលអាត្រៀតនិងក្នុងពេលដែលលោកកំពុងតែមានអភ័យឯកសិទ្ធិសភាតុលាការដែលស្ថិតក្រោមឥទ្ធិពលរបស់លោកហ៊ុនសែនបានចោទប្រកាន់លោកកឹមសុខាពីបទសន្តិទិភាពឬការត្រូវរើគ្នាជាមួយរដ្ឋបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ប្រធានគណៈបកប្រឆាំងរូបនេះត្រូវជាប់ឃុំតាំងពីខែកញ្ញាឆ្នាំ2017រហូតមកទល់ពេលបច្ចុប្បន្នដោយមិនទាន់មានការទទួលបានការជំនុំជម្រះនៅឡើយទេក្រោយការចាប់ខ្លួនលោកកឹមសុខារបបលោកហ៊ុនសែនបានពន្លឿនការកែប្រែច្បាប់គណៈបញ្ញយោបាយដើម្បីបើកផ្លូវឈានទៅរំលាយគណៈបកសង្គ្រោះជាតិនៅមុនការបោះឆ្នោតជាតិឆ្នាំ2018ចៅក្រមតុលាការកំពូលដែលសុទ្ធសឹងជាសមាជិកបកកណ្ដាលអំណាចបានសម្រេចរំលាយគណៈបកសង្គ្រោះជាតិនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ដោយគ្មានការរារែកទោះបីជាដឹងថាពលរដ្ឋជាតិកន្លះប្រទេសបានគ្រប់គ្រងគណៈបកនេះយ៉ាងណាក្តីក្រៅពីនេះតុលាការកំពូលក៏បានហាម5ថ្នាក់ដឹកនាំគណៈបកប្រឆាំងសរុបចំនួន118នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំដែលពេលវេលាប៉ុណ្នេះគឺសមល្មមសម្រាប់បកកណ្ដាលអំណាចឈ្នះឆ្នោតអាណត្តិទី6ដោយមិនបាច់ប្រឹងអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងថាលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិគឺដោយសារតែដឹងថាគាត់នឹងចាញ់ឆ្នោតនៅឆ្នាំ2018លោកបន្តថារបបលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិបានតែនៅលើក្រដាស់តែប៉ុណ្ណោះក៏ប៉ុន្តែលើភាពជាក់ស្ដែងវិញគឺប្រជាពលរដ្ឋខ្មែរនៅតែគ្រប់គ្រងគណៈបកសង្គ្រោះជាតិជាដដែលលោកហ៊ុនសែនក៏ដឹងថាការបោះឆ្នោតឆ្នាំ2018គណៈបកគាត់នឹងចាញ់គណៈបកសង្គ្រោះជាតិព្រោះកម្លាំងប្រជាពលរដ្ឋគេរងចាំតែពេលវេលាមកដល់នៃការបោះឆ្នោតដូច្នេះដើម្បីជាការទប់ស្កាត់កុំឲ្យគាត់បាត់បង់អំណាចតាមរយៈនៃការបោះឆ្នោតគាត់បានចាប់លោកកឹមសុខាហើយរំលាយគណៈបកប្រជាជាតិដោយគាត់ចោទប្រកាន់គ្មានហេតុផលហើយរៀបចំការបោះឆ្នោតផ្សេងៗមួយដែលមិនឆ្លុះបញ្ចាំងពីចរិតពិតរបស់ប្រជាពលរដ្ឋក្រោយគណៈបកត្រូវរំលាយថ្នាក់ដឹកនាំនិងមន្ត្រីគណៈបកសង្គ្រោះជាតិជាច្រើនអ្នកបានបែកខ្ញែកគ្នាខ្លះរត់ទៅធ្វើសកម្មភាពនៅក្រៅប្រទេសខ្លះបន្តរស់នៅកម្ពុជាដោយរក្សាភាពស្ងៀមស្ងាត់និងមួយចំនួនទៀតបានចោះចូលជាមួយគណៈបកកណ្ដាលអំណាចចំណែកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់សរុបចំនួន5007អាសនៈដែលគណៈបកនេះទទួលបានពីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ក៏ត្រូវបានគណៈបកកណ្ដាលអំណាចយកមកចែកគ្នាកាន់កាប់ផងដែរកម្ពុជាបានក្លាយជាប្រទេសឯកបកដែលសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋរងការរដ្ឋបិទយ៉ាងខ្លាំងពីរដ្ឋអំណាចក្រោយអវត្តមានគណៈបកសង្គ្រោះជាតិរបបលោកហ៊ុនសែនបានរៀបចំការបោះឆ្នោតបែបបង្ក្រប់កិច្ចមួយនៅឆ្នាំ2018និងបានកសោបយកអំណាចរដ្ឋទាំងអស់តែម្នាក់ឯង
ក្រមប្រទេសប្រជាធិបតេយ្យបានថ្កោលទោសរបបក្រុងភ្នំពេញចំពោះចំណាត់ការទាំងឡាយទៅលើគណៈបកប្រឆាំងដែលបានចាត់ទុកថានោះគឺជាការកោះរំលើងគ្រឹះនៃប្រជាធិបតេយ្យនៅកម្ពុជាសហភាពអឺរ៉ុបកំពុងអនុវត្តនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាស្របពេលដែលសមាជិកសភាសហរដ្ឋអាមេរិកកំពុងស្នើច្បាប់ដាក់ទណ្ឌកម្មរបបក្រុងភ្នំពេញអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាថ្លែងថាការរំលាយគណៈបក្សសង្គ្រោះជាតិធ្វើឲ្យលំហប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាមានការរួមតូចហើយក្រមប្រទេសប្រជាធិបតេយ្យហាក់មិនផ្ដល់តម្លៃដល់ភាពស្របច្បាប់នៃរដ្ឋាភិបាលថ្មីនេះឡើយទន្ទឹមនឹងនោះលោកមើលឃើញថារដ្ឋាភិបាលនិងអង្គការបរទេសជាច្រើននៅតែទទួលស្គាល់គណៈបក្សសង្គ្រោះជាតិដដែលដែលបង្ហាញថាគណៈបក្សនេះជោគជ័យនៅក្នុងការស្វាស្វែងរកកិច្ចគាំទ្រពីអន្តរជាតិយើងមើលថាការប្រជុំអន្តរសភារដ្ឋាភិបាលដែលមាន125គេហើយខាងបព្វជិក៏គេហើយសមាជិកសភាអឺរ៉ុបសមាជិកសភាអាមេរិកឬក៏អង្គការសហប្រជាជាតិគេនៅចាប់អារម្មណ៍គេនៅបារម្ភទៅលើលំហសេរីភាពនៅកម្ពុជាគេនៅតែសម្ដែងនៅក្តីកង្វល់ដោយសារលិខិតរបស់លោកអគ្គលេខាធិការអង្គការសហជាតិអីចឹងគេលើកឡើងអានេះជាភាពជោគជ័យរបស់បព្វជិដែលទទួលបានការគាំទ្រពីសហគមន៍អន្តរជាតិហើយបាទទោះជាបែបនេះក្តីអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយរូបនេះយល់ថាគណៈបក្សសង្គ្រោះជាតិទំនងជាមិនអាចកើតឡើងបានវិញទេនៅក្នុងស្ថានភាពបច្ចុប្បន្ននេះលោកថាគណៈបក្សនេះអាចនឹងមានឱកាសរស់ឡើងវិញនៅពេលជិតបោះឆ្នោតអាណត្តិក្រោយក្នុងរូបភាពជាគណៈបក្សប្រឆាំងមួយផ្សេងទៀតថ្មីនេះ2019 2020ខ្ញុំគិតថាពុំមានសញ្ញានៃការកាត់ឬរស់ឡើងវិញទេលុះត្រាតែផុតពីនឹងទៅទើបអាចមានឬក៏នៅក្នុងករណីមួយដែលអាចកើតមានដែរបើសិនបើគណៈបកកណ្ដាលអំណាចបន្ទន់អេរីយ៉ាបតឆ្លើយតបតាមសំណើរបស់សហគមន៍អន្តរជាតិដើម្បីរក្សា EBA ហ្នឹងអានឹងវាអាចកើតមានក៏ប៉ុន្តែនៅក្នុងមួយខែនេះទៀតដល់ថ្ងៃ12ខែ12ហ្នឹងបើសិនតែមានសញ្ញាទេគណៈបកសង្គ្រោះជាតិមិនទាន់កើតឡើងភ្លាមៗទេបាទថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិកំពុងស្វាស្វែងធ្វើមាតុភូមិនិវត្តន៍មកកម្ពុជាវិញក្នុងគោលបំណងស្ដារប្រជាធិបតេយ្យនិងដោះស្រាយបញ្ហាជាតិដែលរបបក្រុងភ្នំពេញមិនអាចដោះស្រាយបានក៏ប៉ុន្តែគម្រោងនេះត្រូវបានរបបលោកហ៊ុនសែនឆ្លើយតបដោយការដាក់ពង្រាយកម្លាំងទ័ពរាំងខ្ទប់នៅតាមបណ្ដោយព្រំដែនខ្មែរថៃនិងហាមឃាត់ក្រុមហ៊ុនយន្តហោះមិនឲ្យដឹកជញ្ជូនលោកសំរាសីនិងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដទៃទៀតចូលមកក្នុងប្រទេសកម្ពុជានោះឡើយអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងបញ្ជាក់ថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅតែបន្តសកម្មភាពទាមទារសិទ្ធិសេរីភាពប្រជាធិបតេយ្យនិងឆន្ទៈរបស់ពលរដ្ឋខ្មែរមកវិញដែលមិនមានការរួញរានោះឡើយការតស៊ូតែជាមានឧបសគ្គមិនមែនយើងមានឧបសគ្គយើងនឹងឈប់យើងនឹងព្រាសម្រាយើងនឹងព្រាដកថយអានឹងដូចយើងយកប្រទេសកម្ពុជាដាក់លើជើងពៀនឲ្យទៅជនបច្ចាធ្វើតាមពេលក្រោយអញ្ចឹងមកដល់ពេលនេះមកដល់ម៉ោងនេះពួកយើងទាំងអស់គ្នាក៏ដូចប្រជាពលរដ្ឋទូទាំងប្រទេសដែលស្រឡាញ់សេរីភាពស្រឡាញ់យុត្តិធម៌គឺអត់មានពីណារាថយទេគឺយើងនឹងខិតខំតស៊ូប្រយុទ្ធតទៅទៀតរហូតដល់កម្ពុជានឹងមានឯករាជ្យពិតប្រាកដកម្ពុជានឹងមានប្រជាធិបតេយ្យពិតប្រាកដកម្ពុជានឹងមានសេរីភាពពិតប្រាកដក្រមប្រទេសប្រជាធិបតេយ្យនិងអង្គការអន្តរជាតិនានានៅតែចង់ឃើញរបបក្រុងភ្នំពេញស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញនៅកម្ពុជាតាមរយៈការអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិរស់រានជាថ្មីបន្តផ្ដល់អាសនៈជាប់ឆ្នោតឲ្យទៅមន្ត្រីគណៈបក្សសង្គ្រោះជាតិឡើងវិញនិងរៀបចំការបោះឆ្នោតជាថ្មីដែលមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ពិតប្រាកដខ្ញុំបានមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonលោកអ្នកនាងស្ដាប់ជាទីមេត្រីអាស៊ីសេរីមានកម្មវិធីពិសេសផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube អំពីដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកម្មវិធីនេះនឹងផ្សាយបន្តពីកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះគឺចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 8 កន្លះព្រឹកនិងពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 10 កន្លះបាទសូមលោកអ្នកនាងរងចាំទស្សនាកុំបីខានសូមអរគុណលោកអ្នកនាងជាទីមេត្រីយោធិនមួយចំនួនត្អូញត្អែអំពីប្រាក់ខែទាបពិបាកក្នុងជីវភាពរស់នៅប្រចាំថ្ងៃមន្ត្រីប៉ូលីសទាហានត្អូញត្អែអំពីប្រាក់ខែទាបនិងគ្រួសារមានជីវភាពលំបាកការត្អូញត្អែនេះក្នុងខណៈដែលប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិសន្យាលើកកម្ពស់ជីវភាពរបស់កងកម្លាំងប្រដាប់អាវុធទាំងអស់និងផ្ដល់មុខតំណែងទៅតាមសមត្ថភាពក្រោយពីកងកម្លាំងស្នេហាជាតិរួមគ្នាជាមួយកម្លាំងប្រជាពលរដ្ឋដើម្បីបញ្ចប់របបផ្ដាច់ការសពថ្ងៃមន្ត្រីសង្គមស៊ីវិលទទួលស្គាល់ថាប្រាក់ខែរបស់មន្ត្រីរាជការនៅកម្ពុជាសប្តាហ៍ថ្ងៃនេះនៅទាបខ្លាំងពិបាកទប់ទល់ជាមួយតម្លៃទំនិញនៅលើទីផ្សារ
ហើយការផ្ញើសាររបស់អ្នកនយោបាយមានប្រសិទ្ធភាពឬគ្មានគឺអាស្រ័យលើការពិចារណានិងការសម្រេចចិត្តរបស់មន្ត្រីរាជការទាំងនោះបាទពីរដ្ឋធានី Washington អ្នកស្រីស្ងួនអមរារាយការណ៍អំពីរឿងនេះក្រុមមន្ត្រីប៉ូលីសទាហានមួយចំនួនលើកឡើងថាពួកគេហាក់មិនសប្បាយចិត្តចំពោះប្រាក់ខែក្នុងពេលបច្ចុប្បន្ននេះទេដោយសារប្រាក់បៀវត្សទាំងនោះនៅតិចតួចមិនទាន់គ្រប់តម្រូវការចាយវាយប្រចាំថ្ងៃខណៈតម្លៃទំនិញនៅទីផ្សារចេះតែកើនឡើងខ្ពស់ប៉ុន្តែពួកគាត់នៅតែស្រឡាញ់ការងារមួយនេះព្រោះជាការងារបម្រើជាតិដោយផ្ទាល់មន្ត្រីប៉ូលីសមួយក្រុមនៅក្នុងខេត្តស្វាយរៀងផ្ញើសារប្រាប់អាស៊ីសេរីថាពួកគាត់ជាមន្ត្រីប៉ូលីសទាហានតូចតាចគ្មានសង្ឃឹមលើប្រាក់ខែចាយគ្រប់គ្រាន់នោះទេពួកគេលើកឡើងថាប្រាក់ខែមន្ត្រីនគរបាលម្នាក់ៗមិនស្មើលើកស្នងការឬមេផឹកស៊ីរយៈពេលកន្លះម៉ោងផងក្នុងសំណេរនោះបន្តថាអស់លោកជាមេកោយប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធគៀបសង្កត់មន្ត្រីតូចតាចគ្មានសេរីភាពជួបជុំប្រពន្ធកូនប្រើកងកម្លាំងលើសត្វគោក្របីតែមិនដែលខ្វល់ខ្វាយអំពីជីវភាពកងកម្លាំងតតែសោះចំណែកមន្ត្រីយោធាការពារព្រំដែនកម្ពុជាជាប់ជាមួយប្រទេសវៀតណាមម្នាក់ទៀតដែលសមមិនបញ្ចេញឈ្មោះថ្លែងថាលោកបានចូលបម្រើការងារយោធាជិត30ឆ្នាំហើយបច្ចុប្បន្ននេះពាក់សាក់3លើស្មាមន្ត្រីយោធាវ័យជាង50ឆ្នាំរូបនេះបញ្ជាក់ថាលោកទទួលបានប្រាក់បៀវត្សក្នុងមួយខែជាង1,50,000 រៀលបូកទាំងប្រាក់មុខងារប្រាក់ឧបត្ថម្ភប្រពន្ធ15,000 រៀលនិងកូនម្នាក់20,000 រៀលលោកមើលឃើញថាប្រាក់ខែទាហាននិងអត្ថប្រយោជន៍ផ្សេងៗហាក់ដូចជាមិនទទួលបានច្រើនជាងកម្មករកាត់ដេរប៉ុន្មាននោះទេយោធាការពារព្រំដែនរូបនេះបន្តថាតាមចិត្តគឺនរណាក៏ចង់បានប្រាក់ខែច្រើនដែរប៉ុន្តែมันអាចទៅរួចនោះទេហើយលោកគ្រាន់តែសង្ឃឹមថារដ្ឋាភិបាលនឹងជួយដំឡើងប្រាក់ខែជាបន្តបន្ទាប់ទៀតជារៀងរាល់ឆ្នាំតែ1,000,000ជាងវាសំរុំហើយជាការរដ្ឋាភិបាលជាតម្លើងរហូតចឹងណាឆ្នាំតិចចឹងរហូតចឹងទៅចឹងអាទីទៀតយើងរស់នៅឥឡូវនេះវាសំរុំធម្មតាទេមិនអីទេហើយពួកខ្ញុំវាធម្មតាទេព្រោះយើងសំខាន់ការងាររបស់យើងសំខាន់ឋានៈដឹកនាំពេញអង្គភាពរបស់យើងហ្នឹងគាត់អ្នកមើលឃើញហ្នឹងទៅការងារតែយើងទៅរកជាងគាត់សំណើឡើងឲ្យទៅអញ្ចឹងទៅណាតាមថ្នាក់អញ្ចឹងទៅថាយើងធ្វើការងារធ្វើបានល្អអញ្ចឹងទៅគាត់នៅពីស្នាដៃគាត់វាតម្លៃអញ្ចឹងទៅគាត់ចាប់ផ្ដើមធ្វើអាលិខិតហ្នឹងឡើងទៅលើអញ្ចឹងសុំទូនាទីសុំកណ្ដាលរស័ក្តិអីចឹងណាលោកបន្តទៀតថាកន្លងមកការដំឡើងឋានន្តរស័ក្តិហាក់ដូចជាយឺតយ៉ាវនិងខ្វះដំណាភាពប៉ុន្តែបច្ចុប្បន្ននេះដូចជាមិនមានបញ្ហាទៀតទេចំពោះការសន្យារបស់មេបកប្រឆាំងលោកសំរងស៊ីដែលថានឹងលើកកម្ពស់ជីវភាពកងកម្លាំងប្រដាប់អាវុធឲ្យរស់នៅថ្លៃថ្នូរនិងផ្ដល់មុខតំណែងទៅតាមសមត្ថភាពនោះមន្ត្រីយោធាការពារព្រំដែនរូបនេះមិនអាចឆ្លើយបានទេព្រោះលោកធ្វើការស្ដាប់តែបទបញ្ជារបស់ថ្នាក់លើឬការសន្យាអីចឹងខ្ញុំវាប្រហែលណាព្រោះខ្ញុំនៅខាងធ្វើការខាងនេះខ្ញុំប្រើទទួលបទបញ្ជាអីអញ្ចឹងថានេះសភាមិនអាហ្នឹងយើងស្ដាប់តាមនេះចឹងយើងធ្វើការមេបញ្ជាមិនខ្ញុំយើងទៅធ្វើចឹងមេបញ្ជាការយោធាម្នាក់ក៏បានផ្ញើសារប្រាប់អាស៊ីសេរីថាទាហានទទួលបានប្រាក់ខែ94,000 រៀលបូកទាំងប្រាក់ប្រពន្ធកូនចំនួន25,000 រៀលនិងប្រាក់ម្ហូប13,000 រៀលតែប្រាក់ម្ហូបនេះគេអត់បើកឲ្យទេសម្រាប់អ្នកហូបនៅបន្ទាយអនុក្រឹត្យរបស់រដ្ឋាភិបាលលោកហ៊ុនសែនបង្ហាញថាប្រាក់ខែទាហានត្រូវបានដំឡើងពីជាង1,20,000 រៀលកើនដល់1,50,000 រៀលចាប់ពីខែមេសាឆ្នាំ2019ចំណែកប្រាក់ខែរបស់នគរបាលត្រូវបានដំឡើងពី1,15,000 រៀលកើនដល់1,18,000 រៀលចាប់ពីខែមេសាឆ្នាំ2019នាយកកម្មវិធីជាន់ខ្ពស់នៃអង្គការដំឡាភិបកម្ពុជាលោកពេជ្រពិសីមានប្រសាសន៍ថាប្រាក់ខែរបស់មន្ត្រីរាជការទូទៅរាប់ទាំងប៉ូលីសទាហានគ្រូបង្រៀននិងគ្រូពេទ្យជាដើមគឺនៅមានកម្រិតទាបមិនអាចផ្ដល់លទ្ធភាពឲ្យពួកគេរស់នៅសមរម្យនិងទប់ទល់ការចំណាយប្រចាំថ្ងៃបានទេប្រសិនបើពួកគាត់ឬក្រុមគ្រួសាររបស់ពួកគាត់គ្មានមុខរបរផ្សេងដើម្បីរកប្រាក់ចំណូលបន្ថែមនោះលោកបញ្ជាក់ថាមូលហេតុដែលប្រាក់ខែទាំងនេះនៅទាបចាយមិនគ្រប់ដោយសារតែកំណើនសេដ្ឋកិច្ចនិងបញ្ហាអតិផរណាឬហៅថាលុយចុះថោកទំនិញសព្វសារពើចេះតែឡើងថ្លៃខ្ពស់ដោយសារកំណើនសេដ្ឋកិច្ចយើងកើនហើយតម្លៃទីផ្សារថ្លៃអញ្ចឹងខ្ញុំគិតថាតតែ$500ទៅណាជាបំផុតណាទើបអាចឲ្យគាត់រស់នៅសមរម្យបានព្រោះយើងឃើញហើយបើសិនជាគាត់មានកូន1ឬ2អីជាបន្ទុកទៀតគឺប្រាក់ខែបច្ចុប្បន្ននេះมันអាចទប់
ទល់រាល់ចំណាយរបស់គាត់បានទេអញ្ចឹងខ្ញុំគិតថាបើសិនជារដ្ឋាភិបាលព្យាយាមក្នុងការរកប្រាក់ចំណូលហើយយើងឃើញបច្ចុប្បន្ននេះគាត់រកប្រាក់ចំណូលពីពន្ធបានច្រើនអញ្ចឹងការឡើងប្រាក់ខែជូនមន្ត្រីរាជការជាការចាំបាច់ដើម្បីគាត់អាចរស់បានក៏ប៉ុន្តែទន្ទឹមនឹងការឡើងហ្នឹងក៏ត្រូវតែជំរុញប្រសិទ្ធភាពនៃការធ្វើការងាររបស់មន្ត្រីរាជការទាំងអស់ហ្នឹងដែរណាត្រូវកាត់បន្ថយការលួចម៉ោងរត់ឯជាដើមហើយធ្វើការផ្តល់សេវាហ្នឹងឲ្យមានប្រសិទ្ធភាពជាការតបស្នងទៅនឹងការឡើងប្រាក់ខែហ្នឹងលោកពេជ្រពិសីបន្តថាកន្លងមកក៏មានមន្ត្រីយោធិនខ្លះតូចចិត្តខ្លាំងចំពោះរដ្ឋាភិបាលដែលខ្វះដំណាភាពក្នុងការផ្ដល់តួនាទីនិងឋានន្តរស័ក្តិដល់យោធាដែលមានអតីតភាពការងារយូរឆ្នាំខណៈអ្នកខ្លះដែលទើបចូលបម្រើការដែលមានខ្សែស្រឡាយធំទទួលបានតំណែងធំយ៉ាងឆាប់រហ័សលោកសំណូមពរដល់រដ្ឋាភិបាលឲ្យផ្ដល់តួនាទីនិងឋានន្តរស័ក្តិនេះដល់យោធាឲ្យស្របទៅតាមបទពិសោធន៍សមត្ថភាពនិងជំនាញរបស់បុគ្គលដោយជៀសវាងនៅការប្រព្រឹត្តអំពើពុករលួយនិងបពុនិយមខាងអង្គការឡាពីយើងព្យាយាមជំរុញលើកទឹកចិត្តឲ្យរដ្ឋាភិបាលហ្នឹងគឺធ្វើការដំឡើងតរន្តរស័ក្តិរបស់មន្ត្រីហ្នឹងឲ្យផ្អែកទៅលើការបំពេញការងារប្រសិទ្ធភាពការងាររបស់គាត់ហើយមិនគិតថាគាត់ជាអ្នកណាណាមានប្រវត្តិពាក់ព័ន្ធទៅនឹងខ្សែស្រឡាយផ្សេងដើម្បីផ្ដល់ឱកាសឲ្យអ្នកដែលជាមន្ត្រីដែលធ្វើការល្អហើយជាអ្នកដែលមានជីវភាពជន់ខ្សោយហ្នឹងតែចេះហ្នឹងអាចមានលទ្ធភាពឡើងឋានៈបានដើម្បីឲ្យគាត់ប្រើប្រាស់សមត្ថភាពក្នុងការជួយកសាងប្រទេសជាតិយើងនេះណាតែកន្លងមកគឺមានបញ្ហាលើកឡើងថាការដំឡើងពីច្រើនដោយសារការមានឡងមានខ្សែស្រឡាយពីច្រើនហើយជាពិសេសតទៅនឹងការប្រើប្រាស់ប្រាក់ពិការនៅក្នុងការឡើងតំណែងជាដើមបាទកាលពីថ្ងៃទី4ខែវិច្ឆិកាកន្លងទៅប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានសន្យាថានឹងលើកកម្ពស់ជីវភាពរបស់កងកម្លាំងប្រដាប់អាវុធទាំងអស់ឲ្យរស់នៅក្នុងភាពថ្លៃថ្នូរនិងល្អប្រសើរជាងសប្តាហ៍ថ្ងៃនិងផ្ដល់មុខតំណែងពួកគេទៅតាមសមត្ថភាពដោយលុបបំបាត់អំពើពុករលួយបពុនិយមនិងក្រុមគ្រួសារនិយមក្រោយកងកម្លាំងស្នេហាជាតិរួមគ្នាជាមួយកម្លាំងប្រជាពលរដ្ឋដើម្បីបញ្ចប់របបផ្ដាច់ការសប្តាហ៍ថ្ងៃនៅពេលដ៏ខ្លីខាងមុខនេះលោកសំរងស៊ីក៏សម្គាល់ថាទោះបីជាប្រាក់ខែកងកម្លាំងប្រដាប់អាវុធតិចតួចក្តីប៉ុន្តែក្រុមមេទាហានដែលគ្រប់គ្រងរបបលោកហ៊ុនសែននៅតែលួចកាត់ប្រាក់ខែកូនទាហានតូចៗបន្ថែមទៀតហើយចំពោះការដំឡើងតួនាទីនិងឋានន្តរស័ក្តិវិញសុទ្ធតែធ្វើឡើងតាមរយៈការសូកប៉ាន់ខ្សែស្រឡាយនិយមនិងគ្រួសារនិយមដើម្បីសម្ដែងការដឹងគុណចំពោះកងកម្លាំងប្រដាប់អាវុធស្នេហាជាតិខ្ញុំសូមធានាថាបងប្អូនកូនក្មួយដែលបានការពារប្រជារាស្ត្រហើយចូលរួមក្នុងការតស៊ូជាមួយប្រជារាស្ត្រហើយដណ្ដើមបាននៅលទ្ធិប្រជាធិបតេយ្យជូនប្រជារាស្ត្រនោះយើងមិនត្រឹមតែរក្សាតំណែងបងប្អូនកូនក្មួយមិនត្រឹមតែរក្សាឋានន្តរស័ក្តិនោះទេគឺត្រូវតែលើកកម្ពស់ផ្ដល់តម្លៃចំពោះតំណែងដែលបងប្អូនកូនក្មួយក្នុងជួរកងកម្លាំងប្រដាប់អាវុធកំពុងតែបំពេញសប្តាហ៍ថ្ងៃយើងត្រូវតែដំឡើងឋានន្តរស័ក្តិជូនបងប្អូនកូនក្មួយអ្នកស្នេហាជាតិទាំងនោះត្រូវតែដំឡើងប្រាក់ខែប្រាក់បៀវត្សប្រាក់ឧបត្ថម្ភផ្សេងដើម្បីឲ្យបងប្អូនកូនក្មួយមានជីវភាពរស់នៅយ៉ាងសមរម្យខ្ពង់ខ្ពស់ថ្លៃថ្នូរអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិជាច្រើនលើកតែទូរស័ព្ទចូលមិនមានទទួលឡើយលោកពេជ្រពិសីមិនហ៊ានវេតម្លៃថាសារអំពាវនាវរបស់លោកសំរងស៊ីមានប្រសិទ្ធភាពឬមិនមានប្រសិទ្ធក្នុងការអូសទាញការគ្រប់គ្រងពីកងកម្លាំងប្រដាប់អាវុធនោះទេប៉ុន្តែលោកយល់ថាប្រជាពលរដ្ឋនិងមន្ត្រីរាជការទាំងអស់សុទ្ធតែមានចំណេះដឹងក្នុងការពិចារណានិងសម្រេចចិត្តខ្ញុំគិតថាប្រជាពលរដ្ឋនឹងរួមទាំងមន្ត្រីរាជការក៏ដូចជាពលរដ្ឋហ្នឹងគាត់មានចំណេះដឹងគាត់មានស្មារតីការយល់ដឹងគ្រប់គ្រាន់ណាក្នុងការសម្រេចចិត្តហើយអញ្ចឹងខ្ញុំគិតថាទោះបីជាមានការអំពាវនាវពីភាគីណាក៏ដោយប្រជាពលរដ្ឋគាត់មានចំណេះដឹងនិងឆន្ទៈគ្រប់គ្រាន់នៅក្នុងការសម្រេចចិត្តទៅតាមអ្វីដែលគាត់គិតថាត្រឹមត្រូវសម្រាប់ប្រទេសជាតិរបស់យើងណាអញ្ចឹងខ្ញុំគិតថាគាត់អាចចូលរួមឬក៏មិនចូលរួមនោះជាសិទ្ធិរបស់ប្រជាពលរដ្ឋហើយបាទពលទាហាននិងនគរបាលមួយចំនួនតែងតែត្អូញត្អែថានៅពេលពួកគេទទួលបានប្រាក់ខែតិចបែបនេះពួកគេមួយចំនួនបានបង្ខំចិត្តទៅធ្វើការងារផ្សេងៗដូចជាធ្វើអង្គរៈបុគ្គលឬជាធ្វើសន្តិសុខយាមក្រុមហ៊ុននិងផ្ទះរបស់អ្នកធំជាដើមដើម្បីរកប្រាក់ចំណូលបន្ថែមសម្រាប់ផ្គត់ផ្គង់គ្រួសារតាក់ទងនឹងករណីនេះប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានបញ្ចេញប្រតិកម្មយ៉ាងខ្លាំងចំពោះលោកសំរងស៊ីនិងមន្ត្រីសង្គមស៊ីវិលដែលបានលើកឡើងអំពីបញ្ហាប្រាក់ខែរបស់មន្ត្រីរាជការនៅទៀតនេះដោយលោកចាត់ថាមានចេតនាញុះញង់ឲ្យកើតមានបញ្ហានៅកម្ពុជាលោកផៃស៊ីផានមើលឃើញថាប្រាក់ខែរបស់មន្ត្រីរាជការសប្តាហ៍នេះសមរម្យអាចរស់បានហើយលោកបញ្ជាក់ថារដ្ឋាភិបាលមិនអាចតម្លើងប្រាក់ខែឲ្យបានដល់$500ឬប្រមាណ2លានរៀលក្នុងពេលនេះបានទេ
លោកសន្យាថានៅចន្លោះឆ្នាំ2030ដល់ឆ្នាំ2050គឺរដ្ឋាភិបាលនឹងដោះស្រាយបញ្ហាប្រាក់បៀវត្សមន្ត្រីរាជការឲ្យបានត្រឹមត្រូវបន្ថែមទៀតរឿងបញ្ហាប្រាក់បៀវត្សមន្ត្រីរាជការគឺវាត្រូវធ្វើទៅតាមសមាមាត្រចំនួនរបស់ជាតិដូច្នេះយើងឃើញមានចំនួនរបស់ជាតិលើខ្ពស់រហូតទៅដល់រាជរដ្ឋាភិបាលមានលទ្ធភាពក្នុងការប្រើប្រាក់តែបើប្រាក់បៀវត្សក្នុងមួយខែ2ដងអានឹងជាការជឿនលឿនមួយបន្ទាប់ពីកម្មនៃការឡើងនៃប្រាក់បៀវត្សនឹងល្មមសំរុំតែមានកិត្តិយសក្នុងការកិច្ចបម្រើការងារនេះឯងហើយមិនត្រឹមតែប៉ុណ្ណោះមន្ត្រីកងប្រដាប់អាវុធដែលលោកឈរទៅលើប្រតិបត្តិការតាមខ្សែព្រំដែនលោកបានទទួលប្រាក់បណ្ណថែមទៅទៀតនោះអត់គិតរាប់ពីបន្ទានជាតិធំធំអានេះដែលកម្ពុជាដែលយើងកំពុងតែធ្វើឲ្យមានកំណើនធ្វើឲ្យមានការផ្លាស់ប្ដូរពីអត់មកមានមន្ត្រីសង្គមស៊ីវិលយល់ថាវិធីសាស្ត្រថ្មីរបស់រដ្ឋាភិបាលក្នុងការបើកប្រាក់បៀវត្សរាល់2សប្តាហ៍ម្ដងដល់មន្ត្រីរាជការនោះថាជារឿងសាមញ្ញមួយមិនគួរយកមកអួតអាងនោះទេផ្ទុយរដ្ឋាភិបាលគួរតែខិតខំដំឡើងប្រាក់ខែឲ្យបានសមរម្យជាងបច្ចុប្បន្នកន្លងមកនៅពេលគណៈបក្សសង្គ្រោះជាតិមិនតាន់ត្រូវបានរបបក្រុងភ្នំពេញរំលាយចោលនៅឡើយគឺគណៈបកប្រឆាំងដ៏ធំមួយនេះតែងតែចេញមកទាមទារដំឡើងប្រាក់ខែជូនមន្ត្រីរាជការនិងក្រុមកម្មករដើម្បីអាចរស់នៅបានថ្លៃថ្នូរនិងសមរម្យគណៈបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលលើកឡើងស្រដៀងគ្នាថានៅក្នុងប្រទេសកម្ពុជាមានលទ្ធភាពច្រើនណាស់ក្នុងការដំឡើងប្រាក់បៀវត្សដល់កម្មករនិងមន្ត្រីរាជការទៅបានប្រសិនបើរដ្ឋាភិបាលសប្តាហ៍ថ្ងៃមានឆន្ទៈពិតប្រាកដនាងខ្ញុំសួនអមរាវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចាជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានបញ្ចប់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិអះអាងថាគណៈបក្សសង្គ្រោះជាតិកំពុងចរចាការទូតជាមួយប្រទេសថៃនិងប្រទេសផ្សេងទៀតនៅក្នុងតំបន់អាស៊ានដើម្បីគាំទ្រលើផែនការវិលទៅកម្ពុជាវិញរបស់លោកសំរងស៊ីពីព្រោះថាថ្ងៃទី9វិច្ឆិកាគ្រាន់តែជាថ្ងៃចាប់ផ្ដើមប៉ុណ្ណោះអ្នកវិភាគលើកឡើងថាកម្លាំងប្រដាប់អាវុធនិងកម្លាំងគាំទ្រគណៈបក្សប្រឆាំងកំពុងស្ថិតនៅលើចំណុចខ្លាំងរៀងៗខ្លួនប៉ុន្តែគណៈបក្សប្រឆាំងហាក់បីដូចជាមានប្រៀបជាងទាំងនៅក្នុងស្រុកនិងនៅលើឆាកអន្តរជាតិអាជ្ញាធរខេត្តបន្ទាយមានជ័យចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងម្នាក់ទៀតដោយគ្មានបង្ហាញដីកាមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគណៈបកប្រឆាំងរិះគន់ថាសមត្ថកិច្ចបានចាប់ខ្លួនមន្ត្រីគណៈបកប្រឆាំងទាំងបំពានច្បាប់កម្មការនីមួយចំនួនដែលធ្វើការនៅតាមបណ្ដារោងចក្រនានាក្នុងរាជធានីភ្នំពេញអះអាងថាពួកគេគ្មានអារម្មណ៍ចូលរួមក្នុងពិធីបុណ្យអុំទូកដែលអាជ្ញាធរប្រារព្ធឡើងនៅក្នុងរាជធានីភ្នំពេញនោះទេពួកគេបានសម្រុកទៅលេងស្រុកកំណើតជួបជុំក្រុមគ្រួសាររៀងៗខ្លួនពីព្រោះបារម្ភពីវិបត្តិនយោបាយនិងការដាក់ពង្រាយកងកម្លាំងប្រដាប់អាវុធនៅតាមដងផ្លូវនៅក្នុងពិធីបុណ្យនេះ